Audio jump. ស្លឹកបាសមានគុណប្រយោជន៍ពិសេសដល់រាងកាយស្លឹកបាសជាប្រភេទដើមវល្លិដុះតាមធម្មជាតិគ្រប់រដូវកាលជាពិសេសរដូវភ្លៀងតែបច្ចុប្បន្នមានដាំលក់នៅស្ទើរគ្រប់ទីផ្សារប្រជាជនយើងនិយមបរិភោគយូរលង់ណាស់មកហើយដោយយកមកស្លស្រឡក់ប្រហើរកកូរជាដើមតែការស្រាវជ្រាវបានឲ្យដឹងពីផលប្រយោជន៍ដ៏អស្ចារ្យរបស់ស្លឹកបាសចំពោះសុខភាពនឹងអាចជួយដល់ជំងឺមួយចំនួនដូចជាទឹកនោមផ្អែមការពារជំងឺមហារីកដោយសារស្លឹកបាសសម្បូរដោយបេតាការ៉ូទីនបំប៉នស្បែកឲ្យស្រស់ថ្លាការពារជំងឺមហារីកក្រពះបំប៉នគ្រាប់ឈាមក្រហមបំប៉នកែវភ្នែកបំបាត់គ្រុនក្តៅវិលមុខលាក់នឹងលាក់ស្លឹកបាសមានសារៈប្រយោជន៍ជាច្រើនសម្រាប់កែវភ្នែកជាពិសេសអ្នកដែលប្រើកុំព្យូទ័រច្រើនយកស្លឹកបាសស្ងោយកទឹកបន្តក់ភ្នែកបំពន់ស្បែកមុខដោយយកត្រួយបុកឲ្យម៉ត់ដាក់លាយទឹកឃ្មុំកន្លះពែងកូរឲ្យសព្វលាបមុខទុកចោល20នាទីរួចលាងចេញស្បែកមុខនឹងសភ្លឺថ្លារលោងសង្កេតស្លឹកបាសមានធាតុត្រជាក់បើយកទឹកស្លឹកបាសមកលាបស្បែកហើយមិនត្រជាក់បានន័យថាខ្លួនយើងមិនត្រូវនឹងស្លឹកបាសនោះមិនគួរប្រើឡើយបច្ចុប្បន្នគេយកស្លឹកបាសមកប្រកបម្ហូបបានជាច្រើនបែបច្រើនយ៉ាងដូចជាស៊ុបរបៀបអឺរ៉ុបគុយទាវញ៉ាំបង្គាស្រស់ចៀនប៉ោងស្ងោរសាច់ជ្រូកនិងស្ងោរកិនលាយដំឡូងឲ្យទារកពី6ខែទៅបរិភោគក្នុងស្លឹកបាសមានសារធាតុសំខាន់ជាច្រើនដូចជាដែកវីតាមីន B1 វីតាមីន B2 វីតាមីន C ជាពិសេសសម្បូរដោយបេតាការ៉ូទីនកាសរសៃ fiber amila amino acid calcium xuxu betasin patin ដែលមានប្រសិទ្ធភាពបញ្ចុះស្ករក្នុងឈាមបានលក្ខណៈដូច្នេះហើយបានជាស្លឹកបាសជាអាហារបំពន់ធម្មជាតិដែលនៅចិត្តយើងហើយមានតម្លៃថោកនិងគេចផុតពីសារធាតុគីមីនិងជាតិពុលដែលបណ្ដាលមកពីថ្នាំសម្លាប់សត្វល្អិតតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមបង្ហោះថានចូលទៅកាន់ Channel YouTube Teacher ខ្មែររួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច